ទឹកប្រួតទឹកទី1ចាទឹកទី1បានមកដល់ការប្រកួតវគ្គផ្ដាច់ព្រួតដំណាក់ប្រាក់មាននៅលើសង្វៀនម៉ាក់ហ្វៃបង្គោលក្រហមឡុកបង្គោលខៀវសតានេះអូអត់ស្គៀបស្គងឯងណែកាប់ផាក់ទៅឈើលីម៉ូតឡាក់Oh!
អរគុណបាទសូមរំផានរបស់សាវរីសិនបាទ